ជារូបមនុស្សមិនចឹងហ្នឹងបាទដូចជាក្បាលរបស់មនុស្សបាទជារៀបចាញ់ជាងបាលដែលសំឡេងហូនិងសំឡេងអសាទរមកគឺសំឡេងរបស់ពុទ្ធបរិស័ទក៏ដូចជាអ្នកដែលចូលរួមនៅក្នុងកម្មវិធីទាំងមូលគណៈដែលប្រគុណម្ចាស់មហាដកដំកំពុងតែសោតអំពីអនិច្ចលក្ខណៈដែលមានសភាពប្រែប្រួលនៃសង្ខារក៏ដូចជាពិភពលោកទាំងមូលរមែងមានប្រែប្រួលទៅជាធម្មតារបស់ធម្មជាតិ ដែលព្រះក្នុងពុទ្ធសាសនាដូចខ្ញុំបានជម្រាបខាងដើមថាជាអនិច្ចលក្ខណៈនោះគឺថាវាប្រែប្រួលពីជំហានមួយទៅជំហានមួយពីដំណាក់កាលមួយទៅដំណាក់កាលមួយពីពេលមួយទៅពេលមួយពីគ្រាមួយទៅគ្រាមួយពីទីកន្លែងមួយទៅកន្លែងមួយយើងប្រែប្រួលពីក្មេងមកចាស់ហើយពីចាស់ទៅក្មេងបាទបាទសំទោសមិនមែនពីចាស់មកក្មេងគឺកាន់តែចាស់ចាស់តទៅទៀតហើយតដល់ទីបញ្ចប់នេះគេបានប្រៀបមុននេះបន្តិចគេបងប្អូននេះបាទជាឆ្ងល់ ហើយដើម្បីបានជាកំពុងតែប្រសង់ដល់ក្ដុំលោកបានកំពុងតែស្មូតហើយដើម្បីបានជាមានសម្លេងផ្ទះដៃរបស់អសាទរនេះមិនមែនជាការក្របពីលើឬក៏ចង់បញ្ឆិតបញ្ឈៀងទៅរកការស្មូតទេគឺជាការស្ទួនវាផ្ទួនពេលពេចលោកប្រាសំភ័របាទបាទគឺបានគេប្រៀបធៀបថារូបដែលផុសមកនឹងហាក់ដូចជាព្រះភ័ក្ររបស់ព្រះមហាវីរក្សត្រដែលព្រះអង្គបានមើលឃើញអំពីការកូនចៅរបស់ព្រះអង្គបានតែបាន ធ្វើបុណ្យបញ្ជូនព្រះកសោទៅថ្វាយដល់បងបាទខ្ញុំបានមើលឃើញដោយលោកបុណ្យសម្ពោធក៏ដូចជាអ្នកដែលនៅជុំទឹះជុំវិញខ្ញុំបាននៅតាមរងថាអបអសាទរហើយឃើញពណ៌សអញ្ចឹងពពកពណ៌សបន្តែទៅវិញយ៉ាងណាក៏ដោយប្រិយមិត្តទូរទស្សន៍សិរីជនជាទីគោរពនិងជាទីមេត្រីនេះគ្រាន់តែជាបាតុភូតមួយដើម្បីរំលឹកឲ្យឃើញជាសភាពប្រែប្រួលដោយខ្ញុំគណៈខ្ញុំបានជម្រាបនឹងទូពីខាងដើមអញ្ចឹងថាជាធម្មតា ในภพภายในจิตธรรมดาในปฏิบัติปริยัติก็แต่งแต่เมียนแต่งแต่การล้างบ่มันทานในกลายยืดหรือก็ตีกลายเส้นเดชแต่ซาแต่การซอยเศร้าไปยุกยืนคลางปิกโดยฉะนั้นไปคลายยืนในยืนรบยืนมือเธอคืนเจนจะรู้จังก็ทำบ้านไหนนี่จะเรื่องธรรมดารบพระปริยัติรบธรรมชีตในจักรวาลรบยืนบ่ประสมันต่อตามด้านสดับบ้านในการสมอรบพระสวัสดิจกุลดอกดมเชื่อมันต่อที่บ่สมกรมเชื่อบ่